មានករណីអគ្គិភ័យមួយបានឆាបឆេះអាតួគោកមួយកន្លែងយ៉ាងសន្ធោសន្ធៅបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋអាជីវករលក់ដូរក្នុងផ្សារក៏ដូចជាបងប្អូនប្រជាពលរដ្ឋគឺរត់ចែកជើងគ្នាប្រជាជនឥឡូវជនមកការប្រឹងប្រែងរបស់អាស្រមការនគរបាលរាជធានីភ្នំពេញលោកមកដល់ហើយបាទមកដល់ចំនួនមកគ្រឿងហើយប្រិមិត្តតាមតាគឺផ្សែងកំពុងតែខ្ពស់ខ្មាញ់ពេញមេឃទៅហើយបាទគឺបាញ់ពីលើទៅហ្មងព្រោះចាំបាទរៀនយោរីអីទៀតអូលឿនមានធំហ្គែនខាងក្នុងបាទឆេះខ្លាំងប្រិមិត្តមកឆេះខ្លាំងមែនទែននៅទីតាំងអាចរកកត់ហេតុនៅផ្សារប្រហុកម៉ែរួយប្រើបាត់គ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្របច្បាប់888 Avascas ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្ត Wycam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទកំពុងមីស៊ីហាមបុលទុំព្រឹងមុខជានិច្ចបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ហើយសេចក្តីប្រកំពុង Champion ប្រជាប្រហើយជាមួយរសជាតិម៉ង់តាបាទប្រិមត្តទូតសង្គមជនជាទីគោរពដែលនិយមមកធ្វើការតាមដានអង្គភាពព័ត៌មានទីពី Facebook មានករណីអគ្គិភ័យមួយបានឆាបឆេះអាតួគោកមួយកន្លែងយ៉ាងសន្ធោសន្ធៅបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់បងប្អូនប្រជាពលរដ្ឋអាជីវករលក់ដូរក្នុងផ្សារក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលគាត់មកទិញម្ហូបនិងទិញបាទអីវ៉ាន់ហ្នឹងគឺរត់ចែកជើងគ្នាហើយក៏ត្រូវបានរដ្ឋជនខាមកការបលិកភ័យធ្វើការអន្តរាគមទប់ស្កាត់បានទាន់ពេលវេលាចំពោះករណីអគ្គិភ័យដែលបានឆាបឆេះផ្សារទួលកោខាងលើនេះគឺយើងសូមបញ្ជាក់គឺស្ថិតនៅក្នុងសង្កាត់បឹងកក់២ខណ្ឌទួលកោរាជធានីចំពោះករណីអគ្គិភ័យដែលបានឆាបឆេះផ្សារដែលខូចខាតតូបអស់មួយចំនួនខាងលើនេះយើងមិនទាន់ដឹងពីមូលហេតុដែលបានពិតប្រាកដឡើយទេថាបណ្ដាលពីមូលហេតុអ្វីឥឡូវយើងតាមដានទស្សនវិជ្ជាទាំងស្រុងជុំវិញទីតាំងខាងលើនេះប្រជាជនឥឡូវនេះអគ្គិភ័យកំពុងតែឆាបឆេះផ្សារទួលកោអផងដែរហើយរជនមកកាល20លោកបានចេញមកហើយតែអ្វីដែលសំខាន់គឺបាទភ្លើងគឺនៅខាងក្នុងផ្សារបាទខាងក្នុងផ្សារអូយើងឮសំឡេងរជនមកកាលើ20មកហើយបាទឡានទឹកមកហើយបាទឡានទឹកមកហើយបាទអូឆាខ្លាំងអ្ហាប្រិមិត្តជនឥឡូវជនមកការប្រឹងប្រែងរបស់ស្នងការនគរបាលរាជធានីភ្នំពេញលោកមកដល់ហើយបាទមកដល់ចំនួនមកគ្រឿងហើយប្រិមិត្តបាទបន្តគឺផ្សែងកំពុងតែខ្ពស់ខ្មាញ់ពេញមេឃទៅហើយបាទផ្សែងកំពុងតែខ្ពស់ខ្មាញ់ពេញមេឃហើយប្រិមជនបាទអឺរជនមកកាលផលិតអគ្គិភ័យលោកមកដល់ចំនួនមកគ្រឿងហើយបាទមកដល់ចំនួនមកគ្រឿងហើយបាទ
នៅឯខាងឆេះអេតអមរឿងខាងក្រោមអស់បាទប្រជាជនមកកាលរត់ភ័យដល់មកដល់ចំនួនមួយគ្រឿងហើយប្រិមិត្តបាទគឺបាញ់ពីលើទៅហ្មងពួកចាំបាទរៀនយោរីអីទៀតអូលឿនមានធំកែខាងក្នុងបាទឆេះខ្លាំងប្រិមិត្តបាទឆេះខ្លាំងមែនតើនៅទីតាំងច្រើនកាត់ហេតុនៅផ្សារបាទអរគុណប្រិមិត្តទស្សនិកជនជាទីគោរពដែលនិយមមកធ្វើការតាមដានអង្គភាពព័ត៌មានទី2 Facebook ក្រសួងអលមេសាសុបិតបញ្ចប់ការផ្សាយទំនេះជួយវិញពាក់ព័ន្ធករណីអគ្គិភ័យដែលបានឆាប់ឆេះផ្សារទួលកកយ៉ាងសន្ធោសន្ធៅខូចខាតតូបអស់មួយចំនួនដែលស្ថិតនៅក្នុងសង្កាត់បឹងកក់ពីខណ្ឌទួលកកយើងខ្ញុំទីកាប់ដេតលើ website តែនៅគេហទំព័រ STTPB ផងដែរយើងធ្វើការផ្សព្វផ្សាយគ្រាន់តែជាព័ត៌មានធម្មតាទេជួយវិញទីតាំងកន្លែងកើតហេតុដែលយើងទទួលបានបងប្អូនប្រជាពលរដ្ឋប្រហុកម៉ែរួយប្រើបាត់គ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខដំណាក់ស្រ័យសាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្របច្បាប់888 Aquas Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្ត Wycam Internet ជម្រើសដ៏ពេញនិយមសម្រាប់កិច្ចហឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទកំពុងមីស៊ីហាមបុលទូព្រឹងមុខជានិច្ចបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ហើយសេចក្តីកំពុងឆេមពីនត្រជាក់ប្រហើរជាមួយរសជាតិម៉ង់តា